ទូរទស្សនិកជនសម្រាប់ព័ត៌មានដាច់ដឡៃនេះតកតងទៅនឹងក្រសួងបរិស្ថានបានរៀបចំនៅសិក្ខាសាលាស្ដីពីការប្រែប្រួលអាកាសធាតុដល់អ្នកសារព័ត៌មាននិងផ្នែកពាក់ព័ន្ធក្នុងនោះគឺចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែកញ្ញាក្រសួងបរិស្ថានបានរៀបចំសិក្ខាសាលាស្ដីពីការប្រែប្រួលអាកាសធាតុសម្រាប់អ្នកជំនាញសារព័ត៌មាននិងវិស័យឯកជនហើយសិក្ខាសាលានេះគឺរៀបចំឡើងក្នុងគោលបំណងចំនួន2រួមមានទី1គឺពង្រឹងនិងអភិវឌ្ឍសមត្ថភាពដល់អ្នកជំនាញសារព័ត៌មាននិងវិស័យឯកជននិងទី2ផ្តល់វេទិកាពិភាក្សារវាងវិស័យឯកជននិងស្ថាប័នពាក់ព័ន្ធឲ្យមានការយល់ដឹងនិងផ្សព្វផ្សាយពីការប្រែប្រួលអាកាសធាតុបើតាមប្រសាសន៍របស់ឯកឧត្តមបណ្ឌិតជូប៉ារីសរដ្ឋលេខាធិការនិងជាតំណាងឯកឧត្តមបណ្ឌិតអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងនៅក្នុងពិធីបើកសិក្ខាសាលានៅព្រឹកថ្ងៃទី25ខែកញ្ញានេះឲ្យដឹងថាប្រទេសកម្ពុជាជាប្រទេសដែលងាយរងគ្រោះបំផុតពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុជាពិសេសគឺគ្រោះទឹកជំនន់រាំងស្ងួតខ្យល់ព្យុះរលកកម្ដៅនិងការជ្រាបចូលនៃទឹកសមុទ្រការសិក្សារួមគ្នារវាងក្រសួងបរិស្ថាននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាការប្រែប្រួលអាកាសធាតុនឹងអាចកាត់បន្ថយផលិតផលក្នុងស្រុកសរុបចំនួន 2.5% នៅក្នុងឆ្នាំ2030និងរហូតដល់ 9.8% នៅក្នុងឆ្នាំ2050ប្រសិនបើមិនមានវិធានការឆ្លើយតបសមស្របនោះទេដូច្នេះអាទិភាពចម្បងរបស់កម្ពុជាគឺការកសាងភាពធន់ក្នុងវិស័យសេដ្ឋកិច្ចនិងសង្គមដើម្បីកាត់បន្ថយនៅផលប៉ះពាល់បណ្ដាលមកពីការប្រែប្រួលអាកាសធាតុលើវិស័យកសិកម្មធនធានទឹកសុខភាពមនុស្សហេដ្ឋារចនាសម្ព័ន្ធតំបន់ឆ្នេរនិងប្រព័ន្ធអេកូឡូស៊ីព្រៃឈើឯកឧត្តមបន្តថាកន្លងមកយន្តការផ្សព្វផ្សាយដល់សាធារណជនឲ្យបានជ្រាបស្ដីពីការប្រែប្រួលអាកាសធាតុនៅមានកម្រិតដោយសារតែការយល់ដឹងរបស់អ្នកជំនាញសារព័ត៌មានគឺនៅមានកម្រិតវេទិកាពិភាក្សាទុកមួយរវាងវិស័យឯកជននិងអ្នកសារព័ត៌មាននៃរដ្ឋាភិបាលស្ដីពីការប្រែប្រួលអាកាសធាតុមានសារៈសំខាន់ណាស់ដើម្បីសម្របសម្រួលកិច្ចសន្ទនាកិច្ចពិភាក្សាទុកមួយបានប្រមូលធាតចូលពីវិស័យឯកជនដើម្បីរៀបចំជាគោលនយោបាយនិងផែនការយុទ្ធសាស្ត្រផ្សេងៗរបស់រដ្ឋាភិបាលកម្ពុជាអ្នកសារព័ត៌មាននិងអ្នកពាក់ព័ន្ធផ្សេងទៀតបានឲ្យដឹងថាការចូលរួមសិក្ខាសាលានៅព្រឹកនេះគឺទទួលបាននូវចំណេះដឹងថ្មីៗបន្ថែមទៀតស្ដីពីការប្រែប្រួលអាកាសធាតុហើយពួកគេនឹងយកចំណេះដឹងដែលទទួលបាននេះទៅផ្សព្វផ្សាយដល់សាធារណជនឲ្យដឹងផងដែរក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានខ្ញុំបានទទួលបាននូវចំណេះដឹងជាច្រើនទាក់ទងនឹងការប្រែប្រួលអាកាសធាតុហើយវិធីទប់ស្កាត់ពីផលប៉ះពាល់ហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាខ្ញុំនឹងយកចំណេះដឹងមួយនេះដើម្បីទៅផ្សព្វផ្សាយឲ្យត្រូវនឹងគោលដៅឲ្យវិជាពលរដ្ឋបានយល់ដឹងអំពីការប្រែប្រួលអាកាសធាតុក៏ដូចជាទប់ស្កាត់ហើយនឹងវិធីនានាក្នុងការការពារផ្សេងៗខ្ញុំគិតថាវាពិតជាមានសារៈសំខាន់សម្រាប់ខ្ញុំដោយសារថាខ្ញុំជាស្ថាប័នអប់រំហើយដោយឡែកខាងជាស្ថានជាតិកសកម្មភ័យលៀបក៏មានកម្មវិធីសិក្សាយើងមានមុខវិជ្ជាអំពីការប្រែប្រួលអាកាសធាតុនឹងដែរអញ្ចឹងការចូលរួមក្នុងកម្មវិធីរយៈពេល3ថ្ងៃនេះខ្ញុំគិតថាវាពិតជាមានសារៈសំខាន់ដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងការប្រែប្រួលអាកាសធាតុដើម្បីយកទៅចែករំលែកបន្តទៅដល់បងប្អូននិស្សិតបន្តទៅទៀតចា៎ក្នុងនាមផ្ទាល់ខ្លួនមានថាយើងអាចធ្វើបានច្រើនណាស់ដើម្បីចូលរួមក្នុងការកាត់បន្ថយការប្រែប្រួលអាកាសធាតុណាអញ្ចឹងយើងអាចរួមចំណែកក្នុងការដាំដើមឈើតាមដែលយើងអាចធ្វើបានហើយពាក់ព័ន្ធនឹងការផ្លាស់ប្ដូររបៀបទម្លាប់ក្នុងការរស់នៅរបស់យើងដូចជាការប្រើប្រាស់ថង់ផ្លាស្ទិកថង់អីផ្សេងៗយើងអាចកាត់បន្ថយបានយើងអាចប្រើជាថង់កណាត់ថង់អីជំនួសវិញចា
ហើយដូចជាមជ្ឈបាយធ្វើដំណើរអីក៏យើងអាចកាត់ថយបានតាមដែលអាចកន្លែងណានេះយើងអាចថ្មើរជើងឬក៏យើងអាចប្រើប្រាស់ជាឡានក្រុងព្រោះអីឡានក្រុងនៅក្នុងពេញយើងឥឡូវក៏មានចំនួនច្រើនដែរចាអញ្ចឹងខ្ញុំគិតថាមានសកម្មភាពសាមញ្ញប្រចាំថ្ងៃហ្នឹងដែលយើងអាចធ្វើបានដើម្បីចូលរួមក្នុងការកាត់ថយការប្រែប្រួលអាកាសធាតុទាំងអស់គ្នាណាគូបញ្ជាក់ដែរថាដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុរាជរដ្ឋាភិបាលបានរៀបចំវិធានការនិងយន្តការមួយចំនួនរួចហើយដែលក្នុងនោះរួមមានសន្និសីទកម្ពុជាលើកទី29នៃបណ្ដាភិគីអនុសញ្ញាក្របខ័ណ្ឌសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុនៅទីក្រុងបាគូប្រទេសអាសែបៃចង់នៅខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះនិងផែនការបន្សាំថ្នាក់ជាតិជាដើម។